ជាវិធីសានដូនតានៅទុកឡាយណាទុកឡាយបាទអាយដល់អាយដល់អរគុណអ្នកអរគុណស្តាយមួយចាស់ស្តាយមួយស្តាយមួយទេមិនអោយបនទីវតាឡើងទេមិនអោយទីវតាឡើងប្រមអើយប្រមទីវតាមកហើយណាចេះលៀតប្លោកនេះជាទីសានដូនតាសានដូនតានៅតាមភូមិស្រុកស្រែ